ស្ត្រីម្នាក់រកឃើញថានាងមិនអាចមើលឃើញខ្លួនឯងស្រមោលនៅក្នុងកញ្ចក់រហូតដល់នាងក្រោកឡើងសាប៊ូមួយដុំដែលនាងដឹងថានាងមានរៀនដើម្បីមើលមិនឃើញនៅពេលនោះសាប៊ូធ្លាក់មកដីដោយចៃដន្យចាប់ប្រធានាធិបតីភ្លាមភ្លាមការយកចិត្តទុកដាក់គាត់មានការភ័យខ្លាចចំពោះកន្លែងកើតហេតុប៉ុន្តែក្មេងស្រីរីករាយណាស់ប៉ុន្តែនាងមិនដឹងថាភាពមើលមិនឃើញរបស់នាងមានពេលវេលាកំណត់សម្លៀកបំពាក់របស់នាងបង្ហាញដោយគ្មានដឹងថាពេលណាប្រធានាធិបតីខ្លាច ថាគាត់ស្រែកភ្លាមភ្លាមហើយរត់ចេញភ្លាមភ្លាមនោះក្មេងស្រីបានរកឃើញពេលដែលសម្លៀកបំពាក់របស់នាងបានបង្ហាញរួចហើយប៉ុន្តែលោកប្រធានាធិបតីគិតថាមានបិសាចនៅក្នុងបន្ទប់ទឹកភ្លាមភ្លាមហើយមេដោះបញ្ជាឲ្យនាងមកសម្អាតឲ្យបានលឿនដើម្បីកុំឲ្យខ្លាយជាបានរកឃើញថានាងយកនាងចេញភ្លាមភ្លាមសម្លៀកបំពាក់បន្ទាប់ពីមេដោះមកដល់នាងតែប៉ុណ្ណោះឃើញសម្លៀកបំពាក់មួយឈុតនៅលើដីក្មេងស្រីកំពុងឈរនៅខាងប៉ុន្តែអ្នកដទៃមិនឃើញនាងទេប៉ុន្តែគ្រាន់តែនៅពេលដែលក្មេងស្រីនោះ ភាពនឹងចាក់ចេញពីជំនាញមើលមិនឃើញរបស់នាងចាប់តាមបរាជ័យម្តងទៀតអង្គរៈមើលឃើញហើយនាងស្រែកដោយភ័យខ្លាចភ្លាមយកកន្សែងងូតទឹករបស់ប្រធានាធិបតីរត់ចេញប៉ុន្តែលោកប្រធានាធិបតីមិនព្រមចំណាំថាកន្សែងងូតទឹករបស់គាត់បាត់ដោយឃើញថាមុខមាត់របស់មេដោះនោះមិនមែនទេគាត់សុំមេដោះឲ្យនាំគាត់មកសម្លៀកបំពាក់បន្ទាប់ពីក្មេងស្រីត្រឡប់ទៅផ្ទះដោយគិតថានាងមិនអាចគ្រប់គ្រងបានរយៈពេលមើលមិនឃើញនាងខឹងខ្លាំងណាស់ភ្លាមភ្លាមនោះក្មេងស្រីបានឃើញព័ត៌មាន។